វៀតណាមជំរុញឲ្យឧស្សាហកម្មសន្សំសំចៃធម្មពលអំឡុងពេលរលកកម្ដៅឡើងខ្លាំងទស្សនិកជនជាទីមេត្រីប្រទេសវៀតណាមបានបិទភ្លើងតាមដងផ្លូវហើយក្រុមហ៊ុនផលិតកំពុងបដូរប្រតិបត្តិការទៅម៉ោងធ្វើការដែលមិនចាំបាច់បើកភ្លើងដើម្បីរក្សាប្រព័ន្ធធម្មពលជាតិដំណើរការចំពេលសីតុណ្ហភាពកើនឡើងខ្ពស់នៅក្នុងតំបន់មួយចំនួនដែលបណ្ដាលឲ្យមាននូវការកើនឡើងនៃតម្រូវការធម្មពលចំណាត់ការនេះធ្វើឡើងគណៈដែលមន្ត្រីអាកាសធាតុព្រមានថារលកកម្ដៅអាចឈានដល់ខែមិថុនាទីក្រុងជាច្រើនបានកាត់បន្ថយភ្លើងសាធារណៈហើយការិយាល័យរដ្ឋាភិបាលត្រូវបានជំរុញឲ្យកាត់បន្ថយការប្រើប្រាស់ថាមពល 1/10 បន្ទាប់ពីក្រុមហ៊ុនផ្គត់ផ្គង់អគ្គិសនីវៀតណាមឬហៅកាត់ថា EVN បានលើកឡើងថាបណ្ដាញថាមពលជាតិប្រឈមនឹងភាពតានតឹងក្នុងប៉ុន្មានសប្ដាហ៍ខាងមុខមន្ត្រីអូតូនីយមបានដឹងថាសីតុណ្ហភាពក្នុងសប្ដាហ៍នេះត្រូវបានគេរំពឹងថានឹងមានចន្លោះពី26ទៅ38អង្សាសេដើម្បីដោះស្រាយបញ្ហាកង្វះថាមពលទីក្រុងហាណូយបានកាត់បន្ថយរយៈពេលនៃការបំភ្លឺតាមទីសាធារណៈចំនួន1ម៉ោងក្នុងមួយថ្ងៃខណៈដែលសមត្ថភាពនៃការបំភ្លឺផ្លូវសំខាន់ៗមួយចំនួននឹងនៅតាមសួនច្បារសាធារណៈត្រូវបានកាត់បន្ថយពាក់កណ្ដាលលោកលួងមីងគន់ដែលជាជាងអគ្គិសនីនៅក្រុមហ៊ុន EVN នៅទីក្រុងហាណូយបាននិយាយថាប្រសិនបើមនុស្សទាំងអស់សន្សំសំចៃធម្មពលនោះទាំងអស់គ្នានឹងមានអគ្គិសនីប្រើប្រាស់គ្រប់គ្រាន់ប៉ុន្តែប្រសិនបើមិនសន្សំសំចៃនោះទេនោះនឹងតម្រូវការធម្មពលនឹងលើសពីចំណុះដែលនឹងធ្វើឲ្យបណ្ដាញអគ្គិសនីមានហានិភ័យកាលពីសប្ដាហ៍មុនប្រទេសវៀតណាមបានអំពាវនាវឲ្យបិទឧបករណ៍អគ្គិសនីនៅពេលដែលមិនត្រូវបានប្រើប្រាស់ហើយសម្រាប់ម៉ាស៊ីនត្រជាក់ត្រូវរក្សាសីតុណ្ហភាពលើសពី26អង្សាសេប្រភពឧស្សាហកម្មមួយដែលនិយាយនៅក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះបានដឹងថាអញ្ញាធិការកំពុងជំរុញក្រុមហ៊ុនឧស្សាហកម្មឲ្យដំណើរការក្នុងអំឡុងពេលដែលតម្រូវការអគ្គិសនីសរុបមានកម្រិតទាបដើម្បីបន្ធូរបន្ថយសម្ពាធលើបណ្ដាញអគ្គិសនីជាតិអញ្ញាធិការនាយកកម្មអគ្គិសនីវៀតណាមបានបង្ហាញថាក្រុមហ៊ុនជាង 11,000 ចាប់តាំងពីរោងចក្រធំៗនៃក្រុមហ៊ុន Thach Hong Thach Thiel Group របស់ប្រទេសចិនរហូតដល់ក្រុមហ៊ុនផលិតស្បែកជើងរបស់កូរ៉េខាងត្បូង Changsin បានយល់ព្រមកាត់បន្ថយការប្រើប្រាស់តាមដែលអាចធ្វើទៅបានប្រជាជនក្នុងទីក្រុងហាណូយលោកត្រានវ៉ាន់ហុងអាយុ67ឆ្នាំបាននិយាយថានៅខាងក្រៅវាក្តៅនិងក្តៅខ្លាំងដែលមនុស្សត្រូវស្លៀកសម្លៀកបំពាក់ការពារដើម្បីត្រជាក់និងការពារពីកម្ដៅព្រះអាទិត្យទន្ទឹមនឹងនោះអ្នករស់នៅទីក្រុងហាណូយមួយចំនួនបានងាកទៅលេងសួនទឹកដើម្បីបន្ធូរអារម្មណ៍បើទោះបីជាអ្នកជំនាញបានលើកឡើងថាសកម្មភាពនៅក្រោមកម្ដៅខ្លាំងបណ្ដាលឲ្យខ្សោះជាតិទឹកនិងអស់កម្លាំងក៏ដោយ